នៅពេលដែលប្រទេសជាតិបាត់បង់យើងคล้ายទៅជាជនជាតិចំណុះនៃជនជាតិផ្សេងនៅលើទឹកដីខ្លួនឯងសំណួរសួរថាតើយើងអាចរស់នៅបានសុខសាន្តដែរឬទេប្រកាសជាអត់ហើយណាត្រង់ចំណុចហ្នឹងហើយបានជាមានការភ្ជាប់ទំនាក់ទំនងគ្នារវាងខ្លួនយើងហើយឆ្ពោះទៅរកប្រទេសជាតិប៉ុន្តែយើងមិនអាចនិយាយថាយើងស្រឡាញ់ប្រទេសជាតិធំជាងស្រឡាញ់គ្រួសារធំជាងស្រឡាញ់ខ្លួនឯងបានទេហេតុអីព្រោះវាផ្ទុយអំពីប្រព័ន្ធចិត្តសាស្ត្ររបស់មនុស្សប្រព័ន្ធចិត្តសាស្ត្ររបស់មនុស្សវាកំណត់មកអញ្ចឹងវាកំណត់មកថាចិត្តសាស្ត្ររបស់មនុស្សគឺស្រឡាញ់ខ្លួនឯងភាពអាត្មានិយមគឺជាមូលដ្ឋាននៃការស្រឡាញ់អញ្ចឹងវាត្រូវតែដើរតាមប្រព័ន្ធហ្នឹង1 2 3 4 5 6 7 8 9 10គឺតាមលំដាប់លំដោយយើងមិនអាចរាប់ពី19 7 5 3 2 1បច្ច្រាស់ចកីបានទេប្រព័ន្ធស្វីតនិពន្ធគឺវាអញ្ចឹងប្រព័ន្ធចិត្តសាស្ត្រគឺវាស្រឡាញ់ខ្លួនឯងមកស្រឡាញ់ប្រទេសជាតិប៉ុន្តែបើយើងអត់ស្រឡាញ់ប្រទេសជាតិទេនោះប្រទេសជាតិនឹងរលាយសាបសូន្យហើយ